ទៅអាមេរិកដាក់ទៅដល់អាមេរិកនេះវីដេអូហ្នឹងជាមើលឲ្យមួយម៉ានទីអាង1000រៀលហើយបងប្អូនមកតាជុកមេឃគឺជិញគាត់ផងហ្នឹងហើយទីអាងមានតែកន្លែងគាត់មួយឯង